ស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីអះអាងថាក្រុមការងាររបស់ខ្លួនកំពុងតែធ្វើការជាមួយនឹង Malaysian Airline ដើម្បីរៀបចំជើងហោះហើរសម្រាប់អ្នកខក់ดำเนินកាលពីថ្ងៃទី7ខែមិថុនាកន្លងទៅនេះទំព័រ Facebook របស់ស្ថានទូតខ្មែរប្រចាំនៅប្រទេសនេះអះអាងថាប្រសិនបើមានអ្នកดำเนินគ្រប់ចំនួនក្រុមហ៊ុនអាកាសចរណ៍ឬឬ Airline អាចហោះហើរទៅថ្ងៃទី16សប្តាហ៍ក្រោយនោះ យ៉ាងនេះក្តីស្ថានទូតកម្ពុជាលើកឡើងថាក្រមហ៊ុនរដ្ឋាភិបាលសិទ្ធិបញ្ញាពេលហោះហើបប្រស្នបាពុំមានអ្នកធ្វើដំណើរគ្រប់ចំនួនដើម្បីអាចទូទាត់ថ្លៃដើមបានជាមួយគ្នានេះស្ថានទូតដែលដដែលបានអំពាវនាវឲ្យពលរដ្ឋខ្មែរដែលស្ថិតក្នុងចំណោមអ្នកដំណើរទាំង143នាក់ដែលខកខានជើងហោះហើបមកកម្ពុជាកាលពីថ្ងៃទី7ខែមេសាប្រញាប់តាក់ទងទៅក្រមហ៊ុនអាកាសចររបស់ម៉ាឡេស៊ីឬក្រមការងារស្ថានទូតពលរដ្ឋ ទាំងជិត150នាក់នោះត្រូវបានខកខានជើងហោះហើរមកកាន់ប្រទេសកម្ពុជាកាលពីដើមខែមេសាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យផ្អាកជើងហោះហើរពីម៉ាឡេស៊ីមកកម្ពុជាភ្លាមភ្លាមដោយលោកបារម្ភខ្លាចពួកគេទាំងនោះនាំជំងឺ Covid-19 មកកម្ពុជាក្រោយការផ្អាកមិនឲ្យពលរដ្ឋខ្មែរទាំងជើង100នាក់នោះ បានវុលត្រឡប់មកកម្ពុជាជាង2ខែមកនេះបានធ្វើឲ្យពលរដ្ឋខ្មែរខ្លះត្រូវជួបបញ្ហាប្រឈមជាខ្លាំងដូចជាគ្មានប្រាក់ចាយ vie គ្មានការងារធ្វើនិងត្រូវចំណាយពេលច្រើននៅប្រទេសម៉ាឡេស៊ីព្រមទាំងព្រួយបារម្ភអំពីបញ្ហាសុខភាពរបស់ខ្លួននៅទីនោះទៀតផង កាលពីថ្ងៃទី27ខែឧសភាប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានប្រកាសដាក់ចេញនូវវិធានការដោះស្រាយជាផ្លូវការចំពោះបរិបទផ្នែកខ្មែរដែលកាន់លិខិតឆ្លងដែនកម្ពុជាហើយកំពុងធ្វើដំណើរឬមានបំណងធ្វើដំណើរពីក្រៅប្រទេសវល់ចូលមកប្រទេសកម្ពុជាវិញគឺមិនតម្រូវឲ្យមានវិញ្ញាបនបត្របញ្ជាក់សុខភាពថាគ្មានជំងឺឆ្លង COVID-19 ទេ លោកថាវិធានការនេះនឹងជួយស្រួលដល់ពលរដ្ឋនៅក្រៅប្រទេសឆាប់បានវិលត្រឡប់មកជួបជុំក្រុមគ្រួសារនៅក្នុងប្រទេសរបស់ខ្លួនវិញយ៉ាងនេះក្ដីលោកថាពេលវិលត្រឡប់មកដល់ប្រទេសវិញគឺតម្រូវឲ្យមានការចូលពិនិត្យសុខភាពនិងពិនិត្យសម្ណាក់ឲ្យដាក់ឲ្យស្នាក់នៅដាច់ដឡែកឬធ្វើចតល័យស័ករយៈពេល14ថ្ងៃរងចាំលទ្ធផលសម្ណាក់ថាតើពួកគេមានរោគ COVID-19 ឬអត់ទើបអនុញ្ញាតឲ្យទៅលំនៅឋានវិញក្រៅពីពលរដ្ឋ ដែលខកខានប្រមាណ150នាក់នោះក៏នៅមានពលរដ្ឋខ្មែរនៅมาឡេស៊ីដែលជាពលករចុះទូកនេសាទនិងពលរដ្ឋដែលអាញាធិបតេយ្យมาឡេស៊ីទើបតែនឹងដោះលែងពីពន្ធនាគារជាង200នាក់ទៀតក៏កំពុងរងចាំការជួយសង្គ្រោះពីរដ្ឋាភិបាលកម្ពុជាដើម្បីវល់ត្រឡប់មកកាន់មាតុភូមិប្រទេសវិញដែរ